ជម្រាប សួរ បង ប្អូន ទាំង អស់ គ្នា ថ្ងៃ នេះ ខ្ញុំ នឹង បង្ហាញ ពី វិធី ធ្វើ នំ ប៉ោង ឬ ក៏ យើង ហៅ ថា នំ ហ៊ីង ហើយ នំ នេះ ខ្ញុំ ក៏ ធ្លាប់ មាន វីដេអូ មួយ ដែរ ប៉ុន្តែ នៅ ក្នុង វីដេអូ នេះ ខ្ញុំ នឹង ប្រាប់ បន្ថែម ទៀត ពី វិធី ដែល ធ្វើ ឲ្យ នំ ឡើង បាន ល្អ សម្រាប់ បង ប្អូន ដែល មិន ទាន់ បាន ចុច subscribe សូម ចុច subscribe និង ចុច រូប កណ្ដឹង ដើម្បី បាន ទទួល វីដេអូ បន្ទាប់ ទៀត ទាំងនេះ គឺ ជា គ្រឿងផ្សំ សម្រាប់ ធ្វើ នំ ប៉ោង ជា ដំបូង ត្រូវ លាយ ម្សៅ មី ម្សៅ baking powder អំបិល ស្ករស ជាមួយ នឹង មេ នំ ប៉ោង ចូល គ្នា ហើយ ត្រូវ កូរ អំបិល ជាមួយ នឹង មេ នំ ប៉ោង ផ្សេង គ្នា សិន ចាំ ច្របល់ ចូល គ្នា ហើយ ចំពោះ ម្សៅ baking powder បើ អត់ ចង់ ដាក់ ក៏ បាន ដែរ តែ ត្រូវ ចំនួន ដោយ មេ នំ ប៉ាំង ក្នុង ចំនួន ស្មើ គ្នា បប មក ដាក់ ពង មាន់ ប្រេង ឆា ជាមួយ នឹង ទឹក ចូល រួច ហើយ ច្របល់ ចូល គ្នា ឲ្យ សព្វ ហើយ បើ អ្នក ទាំង អស់ គ្នា ចង់ ប្រើ ជា ទឹក ដោះ គោ ចំនួន ទឹក ក៏ បាន ដែរ ហើយ ចំពោះ ពង មាន់ បើ អត់ ចង់ ដាក់ ក៏ បាន ដែរ តែ ត្រូវ ចំនួន ជា ទឹក វិញ ឧទាហរណ៍ ដូច ជា ពង មាន់ 1 គ្រាប់ ទម្ងន់ 60 ក្រាម ទាំង សំបក យើង ដក សំបក ចេញ ប្រហែល ជា នៅ សល់ 45 ក្រាម អញ្ចឹង យើង ត្រូវ ចំនួន ដោយ ទឹក 45 មីលីលីត្រ បន្ទាប់ មក ត្រូវ ច្របាច់ ម្សៅ រហូត ទាល់ តែ ម្សៅ នឹង ចូល គ្នា សព្វ ល្អ និង ស្ករ ស រលាយ អស់ ហើយ ការ ធ្វើ នំ ប៉ោង នេះ គឺ មិន បាច់ ច្របាច់ ម្សៅ រហូត ទាល់ តែ ម្សៅ នឹង លែង ស្អិត ជាប់ ដៃ ទេ គឺ យើង ច្របាច់ យ៉ាង ណា ក៏ ម្សៅ នឹង នៅ តែ ស្អិត ដែរ ព្រោះ យើង ប្រើ ស្ករ ច្រើន ហើយ ការ ធ្វើ នំ ប៉ោង នេះ គឺ ត្រូវ ការ លាយ ម្សៅ ឲ្យ រាង ជ្រាយ បន្តិច ទើប សាច់ នំ នឹង ទន់ ល្អ ព្រោះ បើ ម្សៅ រាង រឹង គឺ សាច់ នំ ក៏ រឹង ទៅ តាម នឹង ដែរ បន្ទាប់ ពី ច្របល់ ម្សៅ រហូត ទាល់ តែ ស្ករ រលាយ អស់ ហើយ យើង ត្រូវ គ្រប់ ម្សៅ ទុក រយៈ ពេល 1 ម៉ោង បន្ទាប់ ពី ផ្អាប់ ម្សៅ ទុក បាន 1 ម៉ោង យើង យក ម្សៅ ចេញ មក រួច ហើយ ច្របាច់ ម្សៅ បន្តិច ដើម្បី កុំ ឲ្យ ម្សៅ នឹង ស្អិត ដោយ យើង រោយ ម្សៅ បន្ថែម បន្តិច បាន ហើយ ព្រោះ បើ យើង ដាក់ ម្សៅ រាង ច្រើន គឺ អាច នឹង ធ្វើ ឲ្យ សាច់ នំ នឹង រឹង បន្ទាប់ ពី ច្របាច់ ម្សៅ រួច ហើយ យក មក កាត់ ជា ដុំ តូច តូច ហើយ ខ្ញុំ កាត់ ចំនួន 12 ដុំ បន្ទាប់ មក ទៀត បត់ ម្សៅ ជា រាង មូល ហើយ ប្រសិន បើ ម្សៅ ស្អិត ជាប់ ដៃ គឺ អាច បន្ថែម ម្សៅ ម៉ត់ បាន បន្តិច ឬ ក៏ ប្រើ ប្រេង ឆា ជំនួស ក៏ បាន ដែរ ដើម្បី កុំ ឲ្យ ស្អិត ជាប់ ដៃ បន្ទាប់ ពី បត់ ម្សៅ អស់ ហើយ ត្រូវ គ្រប ម្សៅ ទុក រយៈ ពេល 20 នាទី បន្ទាប់ ពី គ្រប ម្សៅ ទុក បាន 20 នាទី ហើយ យក ម្សៅ មក ជ្រលក់ ចូល ទៅ ក្នុង ល្ង ហើយ ចង់ ជ្រលក់ ទាំង សង ខាង ឬ ក៏ មួយ ចំហៀង ក៏ បាន ដែរ បន្ទាប់ មក យក ម្សៅ មក សង្កត់ និង កិន ឲ្យ សំប៉ែត ហើយ នៅ ពេល ដែល កិន ម្សៅ នឹង គឺ អត់ ត្រូវ សង្កត់ ម្សៅ ឲ្យ ខ្លាំង ពេក ទេ ព្រោះ វា នឹង ធ្វើ ឲ្យ ម្សៅ នឹង ស្អិត ជាប់ គ្នា និង ធ្វើ ឲ្យ នំ នឹង អត់ ឡើង ប៉ោង ហើយ ប្រសិន បើ អ្នក ទាំង អស់ គ្នា ចង់ ឲ្យ នំ រាង មាន សាច់ ពី ខាង ក្នុង គឺ នៅ ពេល ដែល កិន ម្សៅ កុំ កិន ឲ្យ ធំ ពេក គឺ ត្រឹម តែ ល្មម បាន ហើយ ចំពោះ ម្សៅ ធ្វើ នំ ប៉ោង នេះ ប្រសិន បើ ម្សៅ រាង ជ្រាយ ជាង នឹង បន្តិច ក៏ អត់ អី ដែរ ប៉ុន្តែ បើ សាច់ ម្សៅ អត់ ជ្រាយ ទេ គឺ សាច់ នំ នឹង រាង រឹង បន្តិច ហើយ ប្រសិន បើ ខ្លាច ថា សាច់ នំ រាង រឹង គឺ នៅ ពេល ដែល ច្របាច់ ម្សៅ នឹង គឺ យើង កុំ ប្រើ ម្សៅ ម៉ត់ ថែម គឺ យើង អាច យក ប្រេង មក លាប ដៃ ដើម្បី កុំ ឲ្យ ម្សៅ ស្អិត ជាប់ ដៃ នៅ ពេល ដែល ច្របាច់ ម្សៅ ហើយ ចំពោះ ការ ជា នំ គឺ យើង ត្រូវ ដាក់ ប្រេង ឲ្យ ក្តៅ ខ្លាំង ទើប យើង ដាក់ ម្សៅ ចូល ព្រោះ បើ ប្រេង អត់ សូវ ក្តៅ ទេ នឹង ធ្វើ ឲ្យ នំ នឹង អត់ ឡើង ប៉ោង ល្អ ទេ ហើយ នៅ ពេល ដែល នំ រាង ប៉ោង បន្តិច យើង ត្រូវ ត្រឡប់ នំ នឹង ទៅ មក រហូត ទាល់ តែ នំ នឹង ក្រហម ទើប ស្រង់ នំ ឡើង នៅ ពេល ដែល មាន ល្ង ធ្លាក់ នៅ ក្នុង ប្រេង នឹង ត្រូវ យក កន្ត្រង ដួស ចេញ ព្រោះ ល្ង នេះ បើ ទុក យូរ វា នឹង ខ្លោច ហើយ វា នឹង ផ្ទុះ ខ្ទាត ចេញ ក្រៅ វិធី ធ្វើ នំ ប៉ោង ដែល ខ្ញុំ បាន បង្ហាញ បាន រួច រាល់ ប្រសិន បើ មាន កំហុស ឆ្គង តាម កន្លែង ណា សូម អធិស្ឋាន
ោះខ្ញុំនិយាយទៅតាមបទពិសោធន៍ដែលខ្ញុំធ្លាប់ធ្វើកន្លងមកហើយប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយចុច Like និង Share វីដេអូនេះទៅកាន់បងប្អូននិងមិត្តភ័ក្ដិដទៃទៀតហើយសម្រាប់អ្នកដែលមិនទាន់បានចុច Subscribe សូមចុច Subscribe និងចុចរូបកណ្ដឹងដើម្បីបានទទួលវីដេអូបន្តទៀតសូមអរគុណ។